កាន់តែច្បាស់ហើយលោកសេងតារាសំភះអតីតមេដាយថ្មੇកនិងបងបង្កើតលោកបឺតសម្្រាច់ពេលនេះលោកធីមរស្មីដែលជាកូនប្រុសប៉ៅរបស់អ្នកស្រីធីមរីក៏បានបញ្ជាក់ដែរជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមពិតជាបានដឹងហើយកាលពីថ្ងៃទី14ខែមិថុនាលោកបឺតសម្្រាច់អតីតអ្នកប្រដាល់គុណខ្មែរដល់3បានប្រកាសថាលោកគឺជាកូនអឹតខាន់ស្លារវាងអត្តរេកសំលេងមាសស៊ិនស៊ីសមុទ្រនិងអ្នកម្ដាយរបស់លោកឈ្មោះធីមវិចារាជា របាំព្រះរាជាទ្របម្នាក់នេះបយងតាមកិច្ចសម្ភាររបស់លោកនៅក្នុងកម្មវិធីចម្រៀងគ្រូសាខ្មែរដោយនៅក្នុងកិច្ចសម្ភារនោះលោកបឺតសម្រេចបានបង្ហើបថាលោកបានដឹងថាខ្លួនជាកូនប្រុសបង្កើតរបស់អត្រីចសំលេងមាសស៊ិនស៊ីសាមុតគឺនៅពេលដែលលោកមានវ័យ14ឆ្នាំដោយសារតែម្ដាយបង្កើតរបស់លោកត្រូវរៀបការជាមួយស្วามីថ្មីនឹងបានចាក់ចែងពីលោកដែលធ្វើឲ្យលោកត្រូវរស់នៅជាមួយម្ដាយចំណឹមហើយលោកបានដឹងពីពងសៅវដារបស់ខ្លួនតាមរយៈពាកសំដី របស់ម្ដាយចំចំរបស់លោកតែប៉ុណ្ណោះប៉ុន្តែថ្មីថ្មីនេះលោកសេងតារាដែលជាអ្នកស្រាវជ្រាវប្រវត្តិតារាចម្រៀងសម័យដើមបានចោះទៅជួបជាមួយអតីតម្ដាយក្មេកលោកបឺតសម្ដ្រាច់ឈ្មោះអ្នកមិញសងដែលមានវ័យ65ឆ្នាំនៅសង្កាត់អូចាក្រុងបាត់ដំបងអ្នកមិញមិនចាំឆ្នាំលោកបឺតសម្ដ្រាច់រៀបការទេចំណែកឪពុកម្ដាយលោកបឺតសម្ដ្រាច់ដែលមកដឹងឃើញតែពីអ្នកលោកយីនិងគឺលោកតាឈៀតយាយសាទបន្ទាប់ពីការរួចក៏បានទៅថៃបាត់ទៅបើយក តាមការស្ដាប់ទៅអតីតមະដាយខ្មੇតលោកបឺតសម្ដេចឈ្មោះ អ្នកមីងសងដូចជាមិនសូវដឹងរឿងលោកបឺតសម្្រាច់ស៊ីចម្រៅអ្វីទេចំណែកឯលោកហងសាលីមរស់នៅក្នុងភូមិដីថ្មីស្រុកបាណានខេត្តបាត់ដំបងហើយលោកមានវ័យ65ឆ្នាំដែលលោកបានបញ្ជាក់ថាជាបងប្រុសបង្កើតជាមួយលោកបឺតសម្្រាច់ក្នុងនោះលោកហងសាលីមបានប្រាប់ថាលោកនិងលោកបឺតសម្្រាច់មានឪពុកម្ដាយតែមួយជាមួយគ្នាបើតាមកិច្ចសម្ភាសន៍ជាមួយលោកសេងតារាលោកហងសាលីមបានប្រាប់ថាលោកមានឪពុកឈ្មោះធីមឈៀតនិងម្ដាយឈ្មោះធីមវិចារាហើយ ម្ដាយរបស់លោកជាមេផ្ទះតែសម្រាប់ឪពុកជាទីហានម្នាក់ការសម័យដើមក្នុងនោះលោកហងសាលីមក៏មិនដឹងច្បាស់លាស់ពីនាមត្រកូលរបស់ឪពុកនិងម្ដាយដូចគ្នាដែរក្រាន់តែលោកនិយាយថាលោកជាកូនច្បងយកត្រកូលតាមជីតាខាងម្ដាយហើយសម្រាប់បងប្អូនដទៃទៀតយកត្រកូលខាងឪពុកគឺត្រកូលធីមបន្តពីបញ្ជាក់ថាលោកបឺសម្រេចជាប្អូនបងកើតលោកហងសាលីមមិនបានចាំឈ្មោះបងប្អូនទាំង7នាក់របស់លោកនោះទេ លោកប្រាប់ថាលោកបៃពីគ្រួសារមករស់នៅនិងរៀននៅវត្តតាំងពីតូចប៉ុន្តែអ្វីដែលចាប់អារម្មណ៍លោកហងសាលីមបាននិយាយថាម្ដាយឪពុករបស់លោកទៅតែស្លាប់ប្រមាណជា5ឆ្នាំមុនប៉ុណ្ណោះលោកហងសាលីមដែលរស់នៅខេត្តបាត់ដំបងបានបញ្ជាក់ថា ploap មកលេងលោកបឺតសម្រេចនៅភ្នំពេញគណៈដែលលោកបឺតសម្រេចកំពុងប្រកបអាជីពជាអ្នកប្រដាល់រីអែតាមរយៈ Channel YouTube <coughs> Cam Up បានជួបលោកធីមរិស្មីដែលគាត់ជាកូនប្រុសទៅរបស់លោកយាយធីមរីឲ្យលោកហងសាលីម គឺជាបងប្រុសគាត់បង្កើតដែលរួមម្ដាយតែមួយជាមួយលោកស្រីធីមរីលោកហងសាលីមថាកើតនៅឆ្នាំ1953កណៈលោកស្រីធីមវិចារាប្រឡងបវរកញ្ញានៅឆ្នាំ1960 ពលគឺមិនអាចជាកូនរបស់អ្នកស្រីធីមវិចារាបាននោះទេព្រោះស្ត្រីមានកូនហើយមិនអាចប្រឡងបវកញ្ញាបាននោះទេលោកធីមเรียกស្មីថាលោកហងសាលីមមានសតិមិនល្អនោះទេគណៈគាត់រងរបួសច្រាននៅក្នុងសង្គ្រាមយ៉ាងណាមិញក្រោយពីឃើញកិច្ចសំភ័ដែរលោកសេងតារាបានធ្វើសំភ័ជាមួយលោកហងសាលីមហើយមហាចុនជាច្រានបានធ្វើការរីកុនទៅដល់លោកសេងតារាបែបនេះថាលើក្រោយមុននឹងសំភ័ សមមតើបកគលម្នាក់នោះសតិល្អប្រគ្រប់គ្រាន់ដែរឬអត់គុំចេះតែសំភះសំភះដើម្បីយកព័រមីនមកចាក់ផ្សាយបំពល់សង្គមព្រោះថាមហាជុនជាច្រើនកំពុងតន្ទឹងរងចាំនៅរឿងរាវនិងភាពច្បាស់លាស់ជាក់លាក់ដែលអាចយកជាកាបាន